Đi chia trở rất mùi để Elon Musk châu chất bảo bê xâm rạch ca nghĩa thông. Cảm vị thí cực rộng ạ chi vật cảm bạp digital. Sử dụng bấm phốt đại nẹ mần thlop miên. Easy Accounting Software, BBZ Visor. Vinh hình ra chân ạ đạch smất bằng cán bình lật tập hiệp kế hạ thàn. Bạn, thamay ní, nẹ nịp bôn sếp hư chi vẹp bộ vật rô bọc Elon Musk tòa tay mà đón cư lục Walter Isaacson qua chi nẹ nịp bôn lộ bấy chmua mở rút đại ban nịp bôn chi vẹp bộ vật tòa rô bọc Steve Jobs hoàng đáy hay quạt ban bà hợp nơi rô bọc bí đại Elon Musk bảo bí xâm rạch ca nghe thông thông và chi vi xe cư nơ bê là cụm hôn chụp nâng bị bắt á cư quạt tay nè bảo mong hay chi tư tới quạt bảo tay nè khuyên là tập hò bàn tay mà nụ chung bình quạt dê rùm miên ả rõm mình sẽ lọ đi nếu bây giờ quạt bà rồi bỏ pi nắng á rồi bỏ muối cứ đi môn một đi môn một đi đâm chỉ bỏ chứ không ai đâu mấy tí vấn đề với chị ạ tạ chỉ được muối đài khô khơi á cái mơ máu cứ khô khơi mòn qua mình ôm chơi tận à được bay xa trôi nhá đi môn nó cứ bay xa dân trong hai thà cho tôi xa bay xa cho Elon Musk châu chật bà cho tôi xa bay xa nơi không ca xong rồi cô đau ca nghe thông thông á chỉ bị xét đôi thở cắt bục lực trong tươi thông nè nó bây giờ ngạc hay nhạc đi bốn coi quạt vẻ tha kéo bị đi môn mốt mẹn tên có quạt có bà mùi tiền nóng cứ chất à cầm lăng chất bị nóng luôn á kì hào thật drive á trong bộ côn mà nẹ nóng cứ quận mà nóng dùm miên cầm lăng mau bì na đi à cầm lăng mau bì khăn khăn luôn nóng hay thua ca buôn đảo mau tỏ hình như mơ bì đảo mau buôn đảo mau với khó bì mà nóng thua mà đà tại ọt miên đôi ọt miên cầm lăng chất á hay có tha cầm lăng chất từ bỏ Elon Musk cứ mần mẹn chanh mau bì lời thế à thế quạt tin Twitter mần mẹn đã xa quạt chăng ba anh chồng nấu cho ra vì Twitter thì à thì cứ quát xa lạnh Twitter nhưng á quát tweet mà ngay cứ quát phô quát xa lạnh Twitter nè Elon Musk xa lạnh Twitter nè chẳng chứ chẳng tới vẫn quát chia dương bỏ mãi bỏ mô lôi đầm bấy tin Twitter nhưng mình quát tin đầm bấy khai để chia nhạc miếng bởi tới nhạc miếng quát bốc từ lỡ Tesla ở trang từ lỡ SpaceX ở trang hồ lôi ban trường trên Twitter còn tay dạng ná cứ quát miên à cầm lắng chất mùi nơi bị cào nữa nha đại thư ở quát dây ruộng thời tại tình Twitter dỗ hay à cầm lắng chất nơi bị cào nữa nha đại quát thư ở quát phu ca nghe được ạch chụp chô nha chẳng quát phu ca nghe ạch chụp chô hay hay quát khô khơi vậy bà còn tay nhạc đi bồn Walter lục Walter tha dù thật xác khô khơi nâng cứ chụp chơi bàn mần men cổ bề thì bà bà này thả ca nghe miên và sợ tập hiệp cầm hôn nâng ai chui bàn vì miên và sợ tập hiệp buộc con lòng máu tam ការសង្កេតប្រកួតនឹងគឺបានប្រហែលត្រឹម 80% 20% ទៀតគឺអត់ទៅមុខទេបាទបានន័យថាវានៅតែយ៉ាប់អញ្ចឹងហើយតោះនេះមើលគាត់បានប្រើយុទ្ធសាស្ត្រហ្នឹងបាទយុទ្ធសាស្ត្រខូខើហ្នឹងយុទ្ធសាស្ត្របីសាជាមួយនឹង Twitter រួចទៅហើយអញ្ចឹងតោះនេះចាំមើលថាតើ Twitter អាចនឹងងើបរួចទេអាចនឹងចំណេញវិញទេឥឡូវហ្នឹងគឺនៅខាទេប៉ុន្តែតើទៅមុខទៀត Twitter អាចនឹងចំណេញទេរងចាំមើលទាំងអស់គ្នាក្រោយដែល Elon Musk បានប្រើកណ្ដាប់ដៃបីសានៅក្នុង Twitter រួចទៅហើយគាត់ប្រើនេះមែនតើអ្នកនិពន្ធគាត់ប្រាប់ថាប៉ះសិនបើចេះប្រើដោយ Elon Musk បើណៃប្រើដោយប្រយ័ត្នប្រយែងមែនតើគាត់អត់លើកទឹកចិត្តឲ្យប្រើទេអ្នកនិពន្ធតែនិពន្ធគាត់រៀង slow ដែរហ៎បាទអញ្ចឹងគាត់ថាមេរឹកនំគឺត្រូវប្រើយុទ្ធសាស្ត្របីសាចនេះបូកជាមួយនឹងកម្លាំងចិត្តនៅក្នុងខ្លួនហ្នឹងណាបូកពីរចូលគ្នានឹងវាធ្វើឲ្យបុគ្គលិកធ្វើការអត់ដេកមែនធ្វើការរហូតដល់ប្រឈរភ្នែកទេណាអត់ទេធ្វើការរហូតតែដេកនៅក្នុងរោងចក្រអស់អញ្ចឹងសាហាវហើយបដោតទៅលើលទ្ធផលជាធំហើយយកគោដៅធ្វើជាធំយេហើយរបៀបធ្វើការងារនឹងគឺត្រូវការចាំបាច់ជាពិសេសនៅសម័យកាលដែលទីផ្សារកំពុងអក្សរហើយបញ្ជាក់ម្ដងទៀតយុទ្ធសាស្ត្របីសាចនេះខ្វះលុយរោស៊ីខ្វះទំនាក់ទំនងឬក៏រោស៊ីកំពុងខ្វះភ្ញៀវឲ្យខ្វះសិនចុះតែកុំខ្វះគំនិតរោស៊ីឲ្យសោះបើសិនបើបងប្អូន
គឺគេប្រើនៅពេលដែលចាំបាច់បំផុតមិនមែនប្រើគ្រប់ពេលទេគាត់ប្រើគ្រប់ពេលគ្មានណាធ្វើការមួយយើងទេហ្នឹងណាប្រយ័ត្នយើងគ្នាយើងមេដូវាស្លូតតែកាយណាបាទយុទ្ធសាស្ត្រ៣សាច់ហ្នឹងគឺត្រូវតែកាយកាយឲ្យខូខើទៀតប៉ុន្តែគេមិនកាយឲ្យខូខើគ្រប់ពេលទេគឺគេកាយឲ្យខូខើនៅពេលដែលចាំបាច់ឲ្យស្របតែពេលដែលយើងកំពុងតែខូខើហ្នឹងមេកំពុងខូខើហ្នឹងគឺមេត្រូវតែមានកម្លាំងចិត្តខ្លាំងនៅក្នុងខ្លួនដើម
វាមានប្រសិទ្ធភាពខ្ពស់បាទហើយយុទ្ធសាស្ត្របីសាយនេះមិនមែនអ្នកនិពន្ធ Walter Isaacson ឬក៏ខ្ញុំអ្នកដាក់ទេមិនចេះតែហៅសម្រាប់អាយុទ្ធសាស្ត្រដែល Elon Musk គាត់ប្រើហ្នឹងណាមែនទេប៉ុន្តែយុទ្ធសាស្ត្រនេះគឺវាចេញមកពាក្យសម្ដីនេះគឺវាចេញមកពីមិត្តស្រីហើយប្រពន្ធរបស់ Elon Musk ហើយនឹងម្ដាយអ្នកនិពន្ធ Walter Isaacson នេះគាត់មិនមែនសម្ភាសតែ Elon Musk ទេគាត់មិនមែនមើលតែ Elon Musk ទេគាត់មើលរហូតដល់ម្ដាយអ្នកជុំវិញប្រពន្ធគាត់ដើម្បីប្រមូលគំនិតចេញមកសភៅដែលគាត់ទៅសេជាទូទៅគឺល្អមើលណាស់អញ្ចឹងនេះគឺជាចារឹកមួយដែល Elon Musk ចូលចិត្តប្រើនៅពេលដែលសម្រាប់ការងារធំទាំងអស់នេះចង់សម្រាប់ការងារធំដែរបាទជាយាមទៅមិនថាយើងត្រូវធ្វើតាម Elon Musk ប្រើយុទ្ធសាស្ត្របីសាយនេះទេអត់ទេបាទប៉ុន្តែយ៉ាងណាពេលខ្លះក្រុមហ៊ុនរបស់អ្នកទាំងអស់គ្នាតម្រូវការឲ្យអ្នកទាំងអស់គ្នាអត់អាច slow បានទេដឹកនាំมันអាច slow បានទេអញ្ចឹងវាត្រូវប្រើយុទ្ធសាស្ត្របីសាយខ្លះពេលខ្លះណាត្រូវតែគោខើខ្លះហើយដើម្បីឲ្យប្រសិទ្ធភាពការងារវាមានកាន់តែខ្លាំងឡើងវិញចង់តោះនេះចង់ស្វែងយល់ពីការដឹកនាំឲ្យបានច្រើនតោះនេះអាចអានសភៅអំណាចជាសភៅចេញនៅក្នុងឆ្នាំ2023នេះរបស់ចាប់ក្រហមអញ្ចឹងណាជាសភៅតទៅមួយការដឹកនាំហើយក្រោយនេះអាចអានសភៅគោលការណ៍21បន្ថែមទៅវានឹងជួយទៅដល់ការដឹកនាំរបស់អ្នកទាំងអស់គ្នាឲ្យមានយុទ្ធសាស្ត្រខ្លាំងខ្លាំងចេញមកអ្នកទាំងអស់គ្នានឹងឃើញអាជីវកម្មរបស់អ្នកទាំងអស់គ្នាទៅមុខជាមុនពេលខ្លះមុខរបរដែលយើងចាប់មកនោះវាត្រូវហើយប៉ុន្តែអារបៀបយើងធ្វើហ្នឹងវាមិនត្រូវរបៀបធ្វើហ្នឹងគឺរបៀបអីគឺរបៀបដឹកនាំរបៀបដឹកនាំយើងវាអត់ត្រូវហើយអត់ត្រូវទេអាជីវកម្មយើងគឺនៅខាតរហូតអញ្ចឹងនាំគ្នារៀនអ្នកដូចនៅក្នុងវីដេអូនេះអញ្ចឹងគឺអាចជួយអ្នកទាំងអស់គ្នានៅក្នុងការដឹកនាំឲ្យវាសល់លុយបានហើយបើសិនបើនៅខ្វះគំនិតទេទាំងអស់នេះអាចចូលរៀនសិក្ខាសាលានៅសៀមរាបថ្ងៃទី12បាទសិក្ខាសាលារៀនរ៉ូស៊ី2023នឹងចេញផ្សព្វផ្សាយឆាប់ឆាប់ហើយនៅកូរ៉េគឺនៅថ្ងៃទី30ខែ9អញ្ចឹងណាបើគ្នាយើងណាចង់ចូលឈ្មោះអាចតាក់ទងជាមួយនឹងចំណានបានឬក៏តលាក់លេខទូរស័ព្ទមួយបានបាទហើយសិភៅទាំងពីរក្បាលមិញហ្នឹងក៏មាននៅហាងជែងមាននៅម៉ាតហាងជែងឬក៏តាមបណ្ណាគារផ្សេងៗហើយក៏ទៅចង់ទិញតោះនេះអាចដាក់សិភៅណាមួយយ៉ាងមកហើយលេខទូរស័ព្ទមកបាទក្រុមការងារនឹងតាក់ទងទៅណាអរគុណច្រើនដែកស្មិតជាប្រភេទដែកប្រណិតដែលមានភាពរឹងមាំគង់វង្សយូរអង្វែងហើយយើងអាចយកដែកស្មិតហ្នឹងទៅកែច្នៃជាក្បាច់រចនាឬទៅតាមម៉ូដដែលអតិជនស្រឡាញ់ពេញចិត្តវិនហេងរចនាដែកស្មិតបង្កើនប្រណិតភាពគេហដ្ឋានគ្រប់គ្រងអាជីវកម្មរបស់អ្នកនៅលើបាតដៃរបស់អ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលាជាមួយនឹងកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័របែបថ្មីផ្តល់ផលលើសពីការស្មានពួកយើងធានាផ្តល់មកវិញនូវលទ្ធផលល្អគ្រប់ចិត្តដែលអ្នកមិនធ្លាប់មានដោយការលុបបំបាត់បញ្ហារ៉ាំរ៉ៃដែលកំពុងញាំញីក្នុងអាជីវកម្មរបស់លោកអ្នកជាមួយកម្មវិធីគ្រប់គ្រងល្អដាច់គេនៅក្នុងប្រទេសកម្ពុជាបាយបាយការភ័ន្តច្រឡំទាំងឡាយហើយក៏គ្មានទៀតដែរទៅលើភាពមិនច្បាស់លាស់អូហូ Easy Accounting Software ជាមួយបច្ចេកវិទ្យាចុងក្រោយគេ Cloud Technology ស្រួលនោះស្រួលរងចាំដល់ណាទៀតតាក់ទងមក BZ Advisor នៅពេលនេះដើម្បីជំរុញប្រាក់ចំណេញអាជីវកម្មរបស់លោកអ្នកឲ្យកើនឡើងទ្វេដង